សូមស្វាគមន៍មកកាន់កម្មវិធី Cook and Chill by Cambodia Premium ជំរាបសួរចាជំរាបសួរបាទអញ្ជើញបាទតាមអញ្ជើញបាទអូយថ្ងៃនេះយើងនឹងបង្ហាញម្ហូបមួយមុខមានឈ្មោះថា Master Crab Platter ជាម្ហូបបាទបាទនិយាយទៅម្ហូបខាងអាល្លឺម៉ង់ អាល្លឺម៉ង់បាទបាទបាទ ដុតវានៅក្នុងឡ រយៈពេល3ម៉ោងទៀត បាទរយៈពេល3ម៉ោងទៀតនៅក្នុងសីតុណ្ហភាព180អង្សា អូយ សេ បើសិនជាខ្ញុំមកឆេះបើករេស្តូរ៉ង់ខ្ញុំសុំម្លងម្ហូបហ្នឹងដោយសារតែងាយបានលុយ អញ្ចឹងមិនដូចគាត់និយាយអញ្ចឹងណាម្ហូបមួយនេះគឺម្ហូបប្រចាំហាងរបស់ Master Craft តែម្ដងគ្រាន់តែការចម្អិនរហូតដល់5ម៉ោង បាទ យូរមែនតើតែម្ដងតែអត់តាន់ជួយលក់ដូចជាឆ្ងាញ់បាត់ហើយហ្នឹង បាទបាទ នេះយើងរៀបគ្រឿងលើប្រឡាក់ប្រហែលហើយឆា បាទបាទ អឺ អូយអរគុណ ណា ចាអរគុណ បាទ ទៅវិញធ្វើវិញធ្វើថ្ងៃមកដល់ គឺគាត់តាមានអីណា